chịu xâm lên sạp côn bố rây ổng cổ. Dinis vượt chú xâm lên sạp côn bố rây ổng cổ. ខ្មែរពិភពលោកតាំងនៅលើលេខ 32 ចិត្តសប់មួយ South Chicken Road, Grong Roland, North Carolina, South Rod, America. ពិជសំឡេងសកុំបរិយង្គជាសំឡេងប្រមូលផ្ដុំខ្មែរជុំវិញសកលលោក ដើម្បីថែរក្សាការពារវប្បធម៌អរិយធម៌ទំនៀមទម្លាប់ប្រពៃណីនិងអត្តសញ្ញាណជាតិខ្មែរឲ្យបានគង់វង្សតរៀងទៅកម្មវិធីផ្សាយរបស់សំឡេងវិទ្យុសហគមន៍បរិយង្គររួមមានព័ត៌មានជាតិបទវិចារណកថានិងនីតិផ្សេងៗដូចជាប្រវត្តិសាស្ត្រសង្គមវិជាអប់រំសាសនាវប្បធម៌ នឹងនេតិវេទិកាសេរីលក្ខណឹងឡាក់បាទខ្ញុំប្រការណាខ្ញុំបាទកេណិសុកសូមក្រាបថ្វាយបង្គំព្រះធេរានុធិរៈជាទីសក្ការៈសូមជម្រាបសួរអស់លោកអ្នកជាអ្នកស្ដាប់វិទ្យុសំឡេងសកលបរិយង្គជាទីរាប់អាន ពោទាំងឡាយបួនប្រការគឺអាយុវណ្ណៈសុខៈពលៈសូមមានដល់ប្រជាជនគ្រប់ប្រអងនិងលោកអ្នកនាងឲ្យបានសពកាលសពវេលាតរៀងទៅកំបីគ្លៀងគ្លាតឡើយ បាទលំដាប់តទៅនេះខ្ញុំបាទសូមជូនកម្មវិធីផ្សាយសម្រាប់ថ្ងៃ 10 ខែមិថុនាឆ្នាំវកអតសពុទ្ធសករាជ 2560 ត្រូវនឹងថ្ងៃច័ន្ទទី 6 ខែកុម្ភៈគ្រិស្តសករាជ 2017 បាទបន្តទៅទៀតនេះសូមអរលោកអ្នកនាងស្ដាប់ព័ត៌មានជាតិនិងអន្តរជាតិដែលរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញ ចំណែកខ្ញុំសូមអរគុណដែលបានរៀបចំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃជាមុនសិនលោកកឹមសុខាជួយពិនិត្យវិរំលៃបេក្ខជនក្រុមប្រឹក្សានៅគណៈកម្មាធិការបដិបត្តិឃុំសង្កាត់សង្គមស៊ីវិលលើកឡើងថានយោបាយកម្ពុជាត្រូវរៀនពីមីយ៉ាន់ម៉ាតែគណៈបកកណ្ដាលនៃថានេះគឺជាកម្រិតអាក្រក់ការចេញពីគណៈបកប្រឆាំងប្រធានាធិបតីថ្មីរបស់អាមេរិកលោកដូណាល់ត្រាំទាមទារឲ្យមានការឆែកឆេរតាមព្រំដែនឲ្យបានតឹងរ៉ឹងបន្
លោកកឹមសុខាជាប្រធានវិរមឡៃបេក្ខជនក្រមប្រឹក្សានិងគណៈកម្មាធិការបដិបត្តិឃុំសង្កាត់ក្នុងកិច្ចប្រជុំផ្ទៃក្នុងជាមួយថ្នាក់ដឹកនាំមូលដ្ឋានគណៈបកប្រឆាំងខេត្តកំពង់ធំប្រធានស្ដីទីគណៈបកប្រឆាំងលោកកឹមសុខាបានថ្លែងថា ដល់ពេលត្រូវចុះទៅពិនិត្យវិរមឡៃបេក្ខជនក្រុមប្រឹក្សានិងគណៈកម្មាធិការបដិបត្តិឃុំសង្កាត់យោងតាមបណ្ដាញសង្គម ទី2ដើម្បីដឹកនាំគឺសមត្ថភាពគុណធម៌និងទេពកោសលលោកកឹមសុខាបញ្ជាក់ថាចំពោះការធ្វើសេចក្តីសម្រេចចិត្តក្នុងការជ្រើសរើសបេក្ខជននេះថ្នាក់ដឹកនាំខេត្តស្រុកត្រូវរៀបចំទៅតាមយន្តការបទបញ្ញត្តិគណៈបកនិងត្រូវធ្វើការសម្រេចចិត្តឲ្យមានការពិភាក្សាជាក្រុមជាវិងការសម្រេចដោយបុគ្គលអត្តនោម័តជាពិសេសក្នុងនាមថ្នាក់ដឹកនាំក្នុងការដោះស្រាយបញ្ហាត្រូវតាំងចិត្តនៅកណ្ដាល សម្រាប់
សង្គមស៊ីវិលលើកឡើងថានយោបាយកម្ពុជាត្រូវរៀនពីមីយ៉ាន់ម៉ាតែគណៈបកកណ្ដាលនៃថានេះគឺជាកំណត់អាក្រក់កើតចេញពីគណៈបកប្រឆាំងមតិពីរបានលើកឡើងផ្ទៃគ្នាស្របពេលដែលមាតុសនៈកិច្ចរបស់ភិនិតប្រដីមីយ៉ាន់ម៉ាលោកថេនចងមកកាន់កម្ពុជាមតិទីមួយត្រូវបានសង្គមស៊ីវិលចង់ថាវិបាកកម្ពុជារៀនពីការប្រព្រឹត្តរបស់ប្រទេសតាមមីយ៉ាន់ម៉ាមតិទី២គណៈបញ្ញោបាយថ្មីមួយនឹងគណៈបកកណ្ដាលប្រតិកម្មទៅ
ដែលបានធ្វើការជាមួយនឹងរដ្ឋាភិបាលថៃនៅកណ្ដាលនេះពេលកន្លងមកលោកសុងជិងអ្នកវិភាគសង្គមបានថ្លែងថាអាមេរិកបានលើកធែនចោចជាការបង្ហាញថ្មីមួយដើម្បីឲ្យនយោបាយកម្ពុជាយកគំរូតាមឥសរដ្ឋាភិបាលថ្មីរបស់មីយ៉ាន់ម៉ាកាលជាពិការខ្វែងគំនិតគ្នារហូតមកធ្វើការរួមគ្នាបានដើម្បីសេដ្ឋកិច្ចរបស់ពួកគេ វាមានមកមកមកនៅបរិយាកាសដល់ពួកគំនិតនៅមានធ្វើវត្តមាននៅការវិនិយោគវត្តមាននៅមជ្ឈមណ្ឌលសំខាន់សំខាន់តែយើងអាចស្វែងរកហ្នឹងគេបានចូលទៅប្រទេសគូមៀអញ្ចឹងមានជាអ្វីមួយដែលអ្នកណែនាំទៀតគឺរដ្ឋាភិបាលនេះខ្ញុំពាក្យគណៈបព្វជិតធិបតីមូលដ្ឋានលោកសាមអិនលើកឡើងប្រហាក់ប្រហែលលោកសុនជាដែរថាជារឿងល្អដែលកម្ពុជាត្រូវរៀនសូត្រពីមីយ៉ាន់ម៉ាបន្ទាប់ពីអនុវត្តរបបយុធនិយមរហូតដល់មានការប្រាប់ដល់ប
ដែលត្រូវរៀនសូត្រពីប្រទេសភូមាណាក្រោយពីការអនុវត្តរបបយោធានិយមច្រើនឆ្នាំមកហើយគេអាចដឹកនាំការផ្លាស់ប្ដូរមួយប្រកបដោយសុខសន្តិភាពបាន ខ្ញុំគិតថាគឺជារឿងមួយល្អប្រពៃដែលយើងត្រូវរៀនសូត្រពីប្រទេសភូមាប្រធានគណៈបកយុវជនខ្មែរលោកពេជ្រស្រស់បញ្ជាក់ទស្សនៈជាវិជ្ជាមានថាបរិយាកាសនៃដំណើរទស្សនកិច្ចនេះបង្ហាញអំពីទំនាក់ទំនងកម្ពុជានិងមានចំណាត់កាន់តែលូនលោកបន្តថា ແລະប្រកាសនិព្វានសាសនាជាទឹកឬសមរភូមិប្រជាកម្មដែរម្ដងបាទអ្នកនាំពាក្យទេសនាការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានបានច្រើនចោទចំពោះការលើកឡើងថាកម្ពុជាត្រូវរៀនសូត្រពីមីយ៉ាន់ម៉ាលោកលើកឡើងទីថានេះគឺជាការវិភាគនិងការធ្វើនយោបាយស្ទើរភ្លើងប្រាំចំណុចដែលមីយ៉ាន់ម៉ាដោយកម្ពុជាប៉ុន្តែសេដ្ឋកិច្ចកម្ពុជានៅឈរខ្ពស់ជាងទី 1 គឺថាបរិយាកាសពីរដូចគ្នាត្រង់ការពុទ្ធសាសនាទី 2 ធ្លាប់ឆ្លងកាត់សង្គ្រាមស៊ីវិលដូចគ្នាទី 3 មានចំណាត់ឆ្លងកាត់ការផ្សះផ្សាជាតិនិងទី 4 សេដ្ឋកិច្ចទី 5អភិវឌ្ឍចំណុចផ្ទុយគ្នាគឺថាបរិបទមានចំណាត់មានច្រើនជាង 50 លានអ្នកប៉ុន្តែទីក្រុងសេដ្ឋកិច្ចកំពុងរៀបចំធ្វើឡើងវិញដើម្បីទាក់ទាញការវិនិយោគអន្តរជាតិរឿងអ្នកនយោបាយគោលជំនួយអ្នកទី 2 ទៀតគឺលើងគេឲ្យកម្ពុជារៀនពីភូមិមេត្តាជន
ប្រធានាធិបតីមីនចិនម៉ាលោកថនចបានធ្វើមកទស្សនកិច្ចមកកាន់កម្ពុជាកាលពីថ្ងៃទី3ខែកុម្ភៈឆ្នាំ2015ត្រូវតាមការជឿរបស់ព្រះមហាក្សត្រកម្ពុជាបន្ទាប់ពីម្ដងកម្ពុជាកាលពីរុស្ស៊ីម៉ោង2ថ្ងៃទី3កុម្ភៈលោកថនចបានចូលគាល់ព្រះមហាក្សត្រនៅព្រះបរមរាជវាំង ក្រោយពីការចាក់ចេញលោកថនចបានទៅគោរពរូបសំណាកព្រះបរមរតនកោដ្ឋនៅវេលាម៉ោង3រសៀលដែលឡាយទៅព្រឹកថ្ងៃទី4កុម្ភៈលោកថនចបានជួបទ្វេភាគីជាមួយលោកហ៊ុនសែននៅវិមានសន្តិភាពភ្ជាប់ជាមួយនឹងជំនួបនេះដែរអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជានិងជារដ្ឋមន្ត្រីក្រសួងពលរដ្ឋមានលោកខៀវខាន់រិទ្ធបានសរសេរតាម Facebook ថា កម្ពុជាចាត់ថានេះគឺជាបញ្ហាផ្ទៃក្នុងរបស់មីយ៉ាន់ម៉ាដូច្នេះកម្ពុជាមិនលូកដៃជួយកិច្ចការផ្ទៃក្នុងប្រទេសអាស៊ានឡើយលោកខៀវកញ្ញារិទ្ធបានបញ្ជាក់ថាយើងខ្ញុំមិនយល់ស្របលើការប៉ុនប៉ងធ្វើអន្តរជាតិទៅពាណិជ្ជកម្មបញ្ហាជួយរោហិងជាទេហើយចាត់បញ្ហានេះជាបញ្ហាផ្ទៃក្នុងរបស់មីយ៉ាន់ម៉ាដែលធម្មនុញ្ញអាស៊ានហាមឃាត់ការលូកដៃពីសមាជិកអាស៊ានផងគ្នា លោកហ៊ុនសែនក្នុងជំនួបជាមួយលោកថនចក្នុងវិមានសន្តិភាពនាថ្ងៃទី4កុម្ភៈឆ្នាំ2017បញ្ជាក់ខ្លឹមសារយ៉ាងដូចនេះក្រុមអ្នកការពារសិទ្ធិមនុស្សមីយ៉ាន់ម៉ាបានចោទថារដ្ឋាភិបាលព្យាយាមបិទបាំងកម្លាំងប្រដាប់អាវុធ
ធ្វើទៅកម្មលើជនជាតិរ៉ូហីងញ៉ាបន្ទាប់ពីរកឃើញថាសកម្មភាពបណ្ដេញចេញទាំងនោះស្ថិតក្នុងអង្គើបាលៃពូសាប៉ុន្តែយ៉ាងណាក៏ដោយគណៈកម្មការដែលបង្កើតឡើងរដ្ឋាភិបាលលោកស្រីអ៊ុងសានស៊ូជីបានប្រកាសថាព័ត៌មានអាសន្នការពីខែមករាឆ្នាំ2017ថាមិនមានករណីកម្លាំងប្រដាប់អាវុធធ្វើទៅកម្មលើជនស៊ីវិលនោះទេហើយថាពេលនេះក្រុមមន្ត្រីកំពុងសិក្សាបន្តទៀតដើម្បីធ្វើការផ្សព្វផ្សាយជាផ្លូវការឡើងវិញ ក្រៅពីជំនួបជាមួយលោកហ៊ុនសែនលោកថនចរក៏បានចូលទស្សនារមណីយដ្ឋានវត្តភ្នំមុននឹងធ្វើដំណើរទៅទស្សនកិច្ចខេត្តសៀមរាបលោកថនចរមកទស្សនកិច្ចកម្ពុជារយៈពេល4ថ្ងៃចាប់ពីថ្ងៃទី3ដល់ថ្ងៃទី6កុម្ភៈឆ្នាំ2017នេះសូមជម្រាបផងថាគណៈបរិបាលលោកថនចរឬគណៈបរិបាលលោកស្រីអ៊ុងសានស៊ូជីបានកាន់អំណាចកាលពីអំឡុងឆ្នាំ2006កន្លងមកបន្ទាប់ពីការតស៊ូរហូតដល់ឆ្នាំការបោះឆ្នោត នឹងការយល់ព្រមប្រកបអំណាចពីគណៈបរិបាលលោកថេនសែនដែលបានកាន់អំណាចច្រើនឆ្នាំមកហើយជាសំងៀកបញ្ជាការអរំព័ត៌មានអន្តរជាតិវិញប្រធានាធិបតីថ្មីរបស់អាមេរិកលោកដូណាល់ត្រាំទាមទារឲ្យមានការឆែកឆេរតាមព្រំដែនដែលបានតឹងរ៉ឹងបន្ទាប់ពីធ្វើការហាមឃាត់ការធ្វើដំណើររបស់ជនជាតិមូស្លីមត្រូវបានរាំងស្ទះ លោកដូណាល់ត្រាំបានប្រាប់ក្រុមមន្ត្រីព្រំដែនអាមេរិកឲ្យបានមើលមនុស្សចូលអាមេរិកយ៉ាងប្រុងប្រយ័ត្នខណៈការហាមឃាត់ការធ្វើដំណើររបស់លោកនៅតែផ្អាកលោកបានយល់ថាក្រុមតុលាការបានធ្វើការងារនេះកាន់តែមានការលំបាកខ្លាំងនិងគួរតែទទួលយកការសម្រេចបន្ទោសប្រសិនបើមានអ្វីមួយកើតឡើងតុលាការអន្តរជាតិរបស់សហព័ន្ធកាលពីថ្ងៃសៅរ៍បានច្រានចោលសំណើរបស់លោកដូណាល់ត្រាំក្នុងការរក្សាការហាមឃាត់នេះ ការបំរាមដែលប៉ះពាល់ដល់អ្នកធ្វើដំណើរភាគច្រើនមកពីប្រទេសមូស្លីមចំនួន7ត្រូវបានរារាំងដោយចក្រមសហព័ន្ធអឺរ៉ុបកាលពីថ្ងៃសុក្រនេះមានន័យថាការបង្ករបស់លោកដ្រាំនៅតែផ្អាកហើយអ្នកកាន់កិច្ចការមកពីប្រទេសអ៊ីរ៉ាក់សេរីអ៊ីរ៉ង់លីប៊ីសូម៉ាលីស៊ូដង់និងយេម៉ែនត្រូវអនុញ្ញាតឲ្យចូលស្រុករំរេចរហូតដល់មានការយល់ព្រមចេញពីតុលាការ រដ្ឋទាំងពីរបានជំទាស់ការដាក់កម្រិតនេះគឺរដ្ឋធានីវ៉ាស៊ីនតោនរដ្ឋមីនីសូតាដែលរដ្ឋទាំងពីរនេះបានអះអាងថាការហាមឃាត់គឺផ្ទុយពីរដ្ឋធម្មនុញ្ញនិងរំលោភលើសេរីភាពនៃសិទ្ធិសាសនាដែលកំណត់យកជនជាតិមូស្លីមជាគោលដៅអញ្ញាធិបតីហ្សាប៊ីផ្ដល់កន្លែងស្នាក់នៅដល់ជនភៀសខ្លួននិងចំណាក់ស្រុកជាង7000នាក់ អាញាធិបតីហ្សាប៊ីកំពុងតែប្រឹងប្រែងផ្តល់កន្លែងស្នាក់នៅដល់អ្នកស្វែងរកសិទ្ធិជ្រកកោនប្រហែលជា7000នាក់ដែលបច្ចុប្បន្នកំពុងជាប់គាំងនៅក្នុងប្រទេសមួយនេះតាមរយៈការនាំយកជនភៀសខ្លួនជូនចំណាក់ស្រុកទាំងនោះទៅកាន់មជ្ឈមណ្ឌលសម្រាប់អ្នកស្វែងរកសិទ្ធិជ្រកកោនដែលទើបតែបើកនៅពេលដែលស្ថានភាពចុះត្រជាក់ក្រោមសូដអង្សាសេក្រុមជនភៀសខ្លួននិងជនចំណាក់ស្រុករាប់រយនាក់ត្រូវបានបញ្ជូនពីជំរកស្នាក់នៅប
ដែលមានមហូបអាហារគ្រប់គ្រាន់ជាច្រើនសប្តាហ៍មកហើយនោះឥឡូវនេះក្រុមអ្នកស្វែងរកសិទ្ធិជ្រកកោនទាំងនោះបានទទួលយកអាហារក្តៅៗនិងកន្លែងស្នាក់នៅជូនពួកគេ តាមរយៈក្រសួងការបរទេសសេបីជនភៀសខ្លួននៅជនជាតិម៉ាក់ស្រុកប្រហែលជា7000នាក់ដែលភ្នាក់ងារមកពីមជ្ឈមបពីកំពុងតែជួបការនៅក្នុងប្រទេសសេបីបន្ទាប់ពីប្រទេសមួយចំនួនបានបញ្ច្រាក់ព្រំដែនរបស់ពួកគេមិនឲ្យជនភៀសខ្លួនចូលទៅកាន់តំបន់ទាំងនោះវិធានការនេះធ្វើឲ្យលំហូរជនជាតិម៉ាក់ស្រុកជនភៀសខ្លួនមានការថយចុះប៉ុន្តែបានបញ្ឈប់សកម្មភាពរបស់ពួកគេឡើយ ចំនួនអ្នកស្លាប់ដោយសារការរអិលបាក់ផ្ទះព្រិននៅប្រទេសអាហ្គានីស្ថានបានកើនឡើងដល់ទៅ100នាក់មន្ត្រីប្រទេសអាហ្គានីស្ថានបាននិយាយថាចំនួនអ្នកស្លាប់ដោយសារការរអិលបាក់ផ្ទះទឹកកកដែលបានមកពីការធ្លាក់ព្រិនយ៉ាងខ្លាំងបីថ្ងៃជាប់ជុំគ្នាបានកើនឡើងដល់ទៅ100នាក់ហើយនៅជុំវិញប្រទេសបានបង្ខំឲ្យមានការលំបាកដល់ក្រុមជួយសង្គ្រោះដើម្បីធ្វើរមណីយកម្មភូមិដែលទួលរងគ្រោះ មន្ត្រីនគរបាលក្រុងរ៉ូម៉ាន់ត្រៃនិងកិច្ចការមជ្ឈមណ្ឌលបានយល់ថាបរិយាកាសយ៉ាងតិចបាន Just brought the main chip, but the main other chip,
សូមអរលោកអ្នកនាងស្ដាប់កិច្ចសម្ភាសន៍មួយរវាងលោកខេងខេមរៈនិងបណ្ឌិតយ៉ាងពៅដែលមានសេចក្តីដើមដូចតទៅថ្ងៃនេះខ្ញុំបាទមានកិត្តិយសដែលមានឱកាសបានជួបសម្ភាសន៍លោកបណ្ឌិតយ៉ាងពៅលេខាធិការចន្ទ្រៃនៃវិទ្យាស្ថានជាតិខាងទំនាក់ទំនងអន្តរជាតិអំពីកិច្ចការព្រំដែនដែលក្រុមការងាររបស់លោកកំពុងអនុវត្តជាក់ស្ដែងនៅពេលបច្ចុប្បន្ន ហើយបទសម្ភាសន៍នេះមានសម្លេងដើមទាំងស្រុងដោយតទៅនេះជាបឋមខ្ញុំសូមជម្រាបសួរលោកមនិតយងពើបាទសម្រាបសួរបាទអរគុណណាស់ដែលលោកមនិតបានកាសខ្ញុំបានសម្ភាសន៍សួរពីទស្សនៈនិងកិច្ចការបច្ចុប្បន្នភាពរបស់លោកដែលតកតងនឹងស្ថានភាពព្រំដែនឬក៏ស្ថានភាពនយោបាយទៅកម្ពុជាយើងតើលោកអាចមានប្រសាសន៍បានទេអំពីកិច្ចការដែលលោកបានអនុវត្តក្នុងរយៈពេលចុងក្រោយនេះមានដំណើរការដល់ណាហើយ មានសេចក្តីសង្ឃឹមឬក៏មានដំណឹងយ៉ាងណាខ្លះដែលលោកអាចចែករំលែកដល់មិត្តអ្នកស្ដាប់យើងបាទបាទសូមអរគុណលោកវិទ្យុខ្មែរពិភពលោកបាទដែលបានផ្ដល់ឱកាសខ្ញុំជួយចែករំលែកនៅព័ត៌មានដែលខ្ញុំបានចូលរួមនៅក្នុងកិច្ចការចំពោះជាតិរបស់យើងទាំងអស់គ្នាបញ្ហាទី1ខ្ញុំចង់រំលឹកថាកិច្ចការស្រាវជ្រាវអំពីបញ្ហាព្រំដែនឬការកំណត់ព្រំដែនប្រជាជាតិខ្មែរយើងតែងតែគិតថាជារឿងដែលបរទេសចំណាំតែធ្វើ អញ្ចឹងមិនដែលបានគិតថាខ្មែរយើងមានឱកាសធ្វើហើយធ្វើដើម្បីជាតិទេដូច្នេះក្នុងនាមខ្ញុំបាទនេះជាជនជាតិខ្មែរហើយជាបញ្ញវន្តខ្មែរខ្ញុំយើងចូលរួមធ្វើកិច្ចការនេះដើម្បីប្រជាជាតិខ្មែរហើយខ្មែរជាអ្នកធ្វើដូច្នេះយើងនឹងចង់បង្កើតនៅឯកសារមួយដែលកូនខ្មែរជាអ្នកធ្វើដែលយើងយល់អំពីខ្មែរហើយយើងនៅស្រុកខ្មែរ អញ្ចឹងយើងអាចដឹងអំពីថាខ្មែរត្រូវការអីនេះជាអ្វីដែលយើងកំពុងធ្វើហើយកិច្ចការនេះយើងបានធ្វើតាំងពីការផ្ទៀងផ្ទាត់ផែនទីរហូតដល់ការចុះតាមបណ្ដោយព្រំដែនដើម្បីផ្ទៀងផ្ទាត់ទៅលើកិច្ចការនេះអញ្ចឹងយើងត្រូវដឹងថាកិច្ចការព្រំដែននេះគឺជាកិច្ចការដែលមិនសល់ទុកពីអាណានិគមបារាំងប្រសិនបើយើងមិនបានសិក្សាឲ្យបានច្បាស់លាស់ទេ ប្រជាជាតិខ្មែរពលរដ្ឋខ្មែរទាំងក្នុងស្រុកនិងក្រៅស្រុកនៅឯនាយសមុទ្រជាដើមដាក់បន្ទុកទម្ងន់ទៅលើអ្នកនយោបាយម្ខាងម្ខាងដូច្នេះយើងចង់វែកមើលថាតើបញ្ហាហ្នឹងអ្នកណាអ្នកទួលបន្ទុកអ្នកណាដែលដាក់ឲ្យមានបន្ទុកនេះបើតាមទស្សនៈរបស់ខ្ញុំគឺប្រវត្តិសាស្ត្របានមិនសល់ទុកមកពីសម័យអាណានិគមបារាំងដែលបានទុកឲ្យយើងមានមន្ទិលបាទសូមជូនប៉ុណ្្នេះសិន តើកិច្ចការដែលលោកបណ្ឌិតនឹងក្រុមការងាររបស់លោកកំពុងតែអនុវត្តហ្នឹងតើលោកសង្ឃឹមប្រមាណពាក្យរយដែរដែលយើងអាចដោះស្រាយពីរឿងការបាត់បង់ទឹកដីឬមួយក៏ការសម្រែតម្រង់ព្រំសីមារបស់យើងទៅអនាគតនោះបាទបាទទីមួយយើងសូមរំលឹកទៅខាងដើមបន្តិចយើងមែនតែនព្រំដែនរបស់យើងលាតសន្ធឹងឆ្ងាយបើយើងនិយាយពីប្រវត្តិសាស្ត្រឧបមាថាសម័យអង្គរយើងមានវិសាលភាពធំទូលាយ អញ្ចឹងសួរថាហេតុអីឥឡូវបានតូចពីព្រោះព្រំដែនសម័យបកាប្រវត្តិសាស្ត្រយើងថាធំយើងថាទូលាយក៏ប៉ុន្តែយើងមិនបានកំណត់ព្រំដែននេះជាបញ្ហាចម្បងហើយមកចូលដល់សម័យអាណានិគមគឺការកំណត់ព្រំដែនរបស់យើងព្រំដែនរបស់យើងបើយើងនិយាយអស់ទៅគឺថាលហូតដល់ព្រៃនគរដែលឥឡូវវៀតណាមប្រើឈ្មោះថាហូជីមិញទីក្រុងហូជីមិញហ្នឹង អញ្ចឹងវាទោះជាយ៉ាងណាបើយើងនិយាយខាតចំណេញទៅលើព្រំដែនគឺអត់មានទេបើយើងខាតរួចជាស្រេចហើយអញ្ចឹងអ្វីដែលយើងចង់ធ្វើហ្នឹងដូចបានលើកឡើងខាងដើមថាយើងចង់កំណត់ឲ្យឃើញច្បាស់ថាតើព្រំដែនខ្មែរវានៅត្រង់ប៉ុណ្ណាហើយផែនទីដែលបារាំងបានសល់ទុកឲ្យហ្នឹងហើយយើងយកមកបោះហ្នឹងតើវាបានបោះត្រឹមត្រូវតាមនោះដែរឬអត់ការប្រើប្រាស់ព្រំផែនទីហ្នឹងត្រឹមត្រូវដែរឬអត់ សូមរំលឹកទៅខាងដើមបន្តិចនៅដើមឆ្នាំ2015នេះក្រុមការងារស្រាវជ្រាវរបស់យើងខ្ញុំបានធ្វើកិច្ចការងារនេះហើយយើងមានមោទនភាពថាក្នុងនាមជាខ្មែរយើងបានធ្វើឲ្យអ្នកនយោបាយខ្មែរឯកភាពគ្នាទៅលើការប្រើប្រាស់ផែនទីរបស់កម្ពុជានៅក្នុងការកំណត់ព្រំដែនរដ្ឋបាទនេះយើងបានធ្វើឲ្យមានការឯកភាពទីហើយ មានការស្ងប់ស្ងាត់អំពីបញ្ហាហ្នឹងបើទោះជាមានអ្នកជាប់គុកមួយចំនួនពាក់ព័ន្ធនឹងបញ្ហាហ្នឹងក៏ដោយក៏ប៉ុន្តែស្ថានភាពនយោបាយស្ងប់ស្ងាត់នេះជាអ្វីដែលយើងមានមោទនភាពផងថាយើងទុកពេលវេលាទៅគិតរឿងការអភិវឌ្ឍជាតិជាជាងយើងប្រមាថគ្នាទៅលើបញ្ហាចំនួនអធិបតេយ្យបញ្ហាលក់ទឹកដីជាដើមរូបភាពនេះវាមិនល្អទេសម្រាប់ជាតិយើងបាទបាទលោកមនិតតើការដែលគណៈបកប្រឆាំងបានលើកឬក៏សម្ដែងអំពី
ភាពខ្វះខាតឬក៏ពីការខ្វះចន្លោះរបស់ផែនទីដែលតាក់ទងនៅរឿងអធិបតេយ្យភាពខ្មែរយើងវិញតើលោកបណ្ឌិតមានទស្សនៈយ៉ាងណាដែរបាទតើគេយកផលចំណេញឬក៏គេចូលរួមក្នុងការរកអរការពិតដែរបាទទី1យើងបកកាលណាសួរពីបញ្ហានេះយើងត្រូវរំលឹកថាស្អីទៅអ្នកនយោបាយស្អីទៅបកនយោបាយកាលណាបកនយោបាយគេធ្វើអីក្នុងន័យដើម្បីជាតិប៉ុន្តែចាប់ដើម្បីចំណេញនយោបាយហ្នឹងក៏វាច្រើនដែរដូច្នេះចង់មិនចង់ដើម្បីចំណេញហើយអាហ្នឹងយើងមិនបាច់បន្ទោសគេទេប៉ុន្តែអ្វីដែលយើងចង់លើកឡើងយើងចង់ថាពីមុនកាលដែលខ្ញុំមុននឹងខ្ញុំសិក្សាលម្អិតល្អិតល្អន់រឿងនេះខ្ញុំគិតថាគណៈបកសង្គ្រោះជាតិលោកមានឯកសារគ្រប់គ្រាន់នឹងតតាំងរឿងនេះប៉ុន្តែនៅក្នុងគណៈដែលយើងបានសិក្សាឯកសារច្រើនទៅមានន័យថាគាត់លើកឡើងដោយគាត់មិនសូវមានឯកសារមូលដ្ឋានច្រើនម្ល៉េះហើយធ្វើឲ្យគាត់វាយតម្លៃមិនសូវត្រូវខ្ញុំមិនហ៊ានថាគាត់ខុសទេប៉ុន្តែគាត់វាយតម្លៃមិនត្រូវទាំងអស់អញ្ចឹងដូច្នោះធ្វើឲ្យគាត់ប្រតិកម្មតបតទៅនឹងភាគីដឹកនាំអំណាចរដ្ឋាភិបាលរហងៃហ្នឹងក៏មិនសូវត្រូវដែរអញ្ចឹងបញ្ហានេះធ្វើឲ្យគាត់ជួបបញ្ហាខ្លួនឯងទៅលើប៉តកម្មបញ្ហាផែនទីនេះអញ្ចឹងគាត់លើកឡើងមានចំណុចខ្លះវាអត់ត្រឹមត្រូវទេពីឯខាងរដ្ឋាភិបាលដោយសារតែគាត់ជាអ្នកដឹកនាំអំណាចហើយគាត់បានប្រមូលផែនទីនោះនៅពេលដែលគាត់បានរំដោះទីក្រុងភ្នំពេញឯហ្នឹងគាត់បានប្រមូលផែនទីដែលបរិង្គបន្សល់ទុកឲ្យហ្នឹងយកមកប្រើបាទជាផែនទីបនខ្នាត1លើ100ពាន់ហ្នឹងបាទប៉ុន្តែគាត់ថាអ្នកទៀតគេមិនបានដឹងថាគាត់មានឬមិនមានអញ្ចឹងនេះជាចំណុចខ្វះខាតរបស់បកនយោបាយក្រៅរដ្ឋាភិបាលអរគុណលោកបណ្ឌិតបន្ទាប់ពីលោកបានធ្វើការស្រាវជ្រាវឬក៏ក្រុមការងាររបស់លោកបានធ្វើការស្រាវជ្រាវមកតើលោកមើលឃើញចំណុចសង្ឃឹមឬក៏ចំណុចខ្វះខាតយ៉ាងណាខ្លះពីប្រវត្តិសាស្ត្របាទចំណុចខ្វះខាតទី1យើងនិយាយចំណុចខ្វះខាតបន្ទាប់មកយើងនិយាយចំណុចសង្ឃឹមខ្វះខាតថងថាអាណានិគមបារាំងគាត់គូសវាសព្រំដែនកម្ពុជាកូសាំងស៊ីនគឺគាត់គូសវាសតែម្នាក់គាត់មិនបានឲ្យពលរដ្ឋខ្មែរទទួលយកបញ្ហានឹងទេអញ្ចឹងផែនទីគាត់គូសហើយក៏អាចបានដើរប្រាប់ពលរដ្ឋខ្មែរថាផែនខ្សែបន្ទាត់ព្រំដែននេះត្រូវចែកឲ្យទៅកូសាំងស៊ីនឬវៀតណាមខាងត្បូងហ្នឹងអញ្ចឹងបើខ្មែរចង់បានសិទ្ធិខ្មែរត្រូវនៅមូរំកិលចេញមកក៏អាចប្រាប់ដែរអញ្ចឹងហើយនៅពេលដែលបញ្ហាដែលរដ្ឋាភិបាលរបស់កម្ពុជារាល់ថ្ងៃហ្នឹងវាហាក់ដូចជាកលែងខ្លះបោះទៅចំដីព្រំដែនដែលបោះចំដីខ្មែរដែលកំពុងរស់នៅទៅជាថានៅខាងដីវៀតណាមអីទៅវិញនេះនាំឲ្យមានការយល់ច្រឡំថងថាការបោះគូសមិនទាត់ខ្សែព្រំដែនរបស់បារាំងហ្នឹងគឺបារាំងមិនបានប្រាប់ប្រជាជនខ្មែរឬប្រជាជនវៀតណាមទេគាត់បោះគាត់គូសហើយគាត់ទៅស្រុកគាត់បាត់ទៅហើយគាត់មិននឹកស្មានថាគាត់គូសផែនទីហើយហ្នឹងគាត់ប្រញាប់ចេញពីឥណ្ឌូចិនអញ្ចឹងផងដោយសារតែបញ្ហាពិភពលោកអញ្ចឹងគាត់ឲ្យទទួលបានឯករាជ្យពីប្រទេសកម្ពុជាទៅគាត់ឆាប់ចេញពីឥណ្ឌូចិនអញ្ចឹងអាការកំណត់ព្រំដែនហ្នឹងមិនទាន់បានត្រឹមត្រូវទេបាទអានេះជាចំណុចដែលការមានក្នុងសម័យប្រវត្តិសាស្ត្រទីឯអ្វីដែលយើងរំពឹងទុកយើងគ្រាន់តែចង់បង្កើតនៅឯកសារព្រំដែនដែលដូចបានលើកឡើងខាងដើមថាធ្វើឡើងដោយខ្មែរបញ្ញវន្តខ្មែរហើយយើងសិក្សាឲ្យបានល្អិតល្អន់គ្រប់ជ្រុងជ្រោយគ្រប់ចំណុចដែលយើងត្រូវចោះទៀងទាត់ទាំងបញ្ហាផែនទីនិងផែនដីហ្នឹងហើយត្រង់ថាវាខុសវាត្រូវអីយើងរងចាំរយៈពេល2ឆ្នាំទៀតសង្ឃឹមថាជួបប្រិមិត្តម្ដងទៀតនៅពេលនោះដែលយើងចេញជាលទ្ធផលដុលបាទហើយប៉ុន្តែសង្ឃឹមអ្វីដែលសង្ឃឹមនោះគឺថាឯកសារដែលយើងបានធ្វើលម្អិតដោយប្រជាជនខ្មែរបាទអរគុណលោកបណ្ឌិតមុននឹងបញ្ចប់តើលោកបណ្ឌិតមានការផ្ដាំផ្ញើឬក៏មានការក្រើនរំលឹកយ៉ាងណាដែរដល់ថ្នាក់ដឹកនាំខ្មែរយើងបច្ចុប្បន្នឬក៏ថ្នាក់ដឹកនាំខ្មែរទៅអនាគតដើម្បីធ្វើយ៉ាងណាបញ្ចប់បញ្ហាព្រំដែននេះកុំឲ្យកើតមានតទៅអនាគតបាទបាទចំណុចនេះខ្ញុំសូមនិយាយជាទូទៅសម្រាប់ពលរដ្ឋផងសម្រាប់អ្នកដឹកនាំនយោបាយផងថាសូមគិតអំពីបញ្ហាអធិបតេយ្យជាតិនេះសូមកុំយកមកលោកឡំលើការកេងចំណេញនយោបាយបាក់រៀងខ្លួនសូមគិតថាបញ្ហានេះជាបញ្ហាជាតិទាំងមូលហើយប្រសិនបើយើងដោះស្រាយមិនបានល្អទេធ្វើឲ្យបរទេសគេនៅតែកេងចំណេញលើយើងអញ្ចឹងសូមតម្កល់បញ្ហាអធិបតេយ្យជាតិជាបញ្ហាជាតិមិនអាចជាបញ្ហាបាក់ខាងណាមួយទេដូច្នោះមុននឹងធ្វើអ្វីមួយមុននឹងប្រកាសអ្វីមួយត្រូវមានការសិក្សាឲ្យបានច្បាស់លាស់ដើម្បីយើងចំណេញជាតិយើងទាំងអស់គ្នាបាទសូមអរគុណ
bạn sốm ở côn lộ mình đất na, dương sừng khâm ta ngày nam mối dương niệm miền cao ban chụp lộ mình đất tiết, đối chia này được bên này khiêm sốm ở côn sông chụp miệt lê bạn, bạn sốm miệt lê bạn. Alunaniang chỉ tìm mệt trai, cõi pi alunaniang bạn sẽ đáp bồi mình chiết ngang ra chiết đẹp sai trên pi sọc mày, chấm nay ai sẽ cùng bày ăn cố, lục protein học sớm, nâng thứ rồi bài cá sẽ lấy ông pi sẽ cùng bày ăn cố rồi bao dương, đại miến sẽ đầy đuôi tỏ từ. บาดลูกในเนียงเป็นอสดับที่ที่กรบรับหานแต่นี้คือบาดสมติดแม้นกับปันตาสมบัญชังเตศนะเอาตาตัวสนะมหากำเปงเนียหากำเปงเนียเตรียมนักเคยลูกประเทศในประเทศโดนัลด์ทรัมป์กวาดปรองนังก่อสร้างกำเปงจิงเจียงคันสหรัฐอเมริกนังอเมริกันดาวสมัยเมียนปูอันโตประเวกเขาฉบับโจมอกดมบงยมคิดทากำเนิดนิเจกำเนิดละอวยหายบัสนาจะขยมเมียนเวสนาเพื่อประเทศในแต่ประเทศโดยตรัมขยมก่อนองเพื่อจุนเจียงคันระเวียงประเทศมาหนึ่งประเทศเวียดนามระเวียงประเทศมาหนึ่งประเทศซีมระเวียงประเทศมาหนึ่งประเทศเลี้ยวไอ้ทั้งอ่อนจุ่มวิ้งคือเติร์ตุกตะมากระไว้สำรับนังดดอัมพลายสมอยยาวิกติดตีอ้อมีนสมอยยุนจะดามดอทอาหายหายกระบอยสมอยยุนโจมตีสมอยยุนสมอยเสียมสมอยวิโจมออกมาเกินท้ายเยอะคนหนึ่งสาจอมตัวอย่างนี้เจอกำเนิดมุ้ยคุมกลุ้นในกลุ้นหายกับปัญแต่เยอะรวนเนื้อโดยสบายรวนเนอย่างไม่คือการรวนเนื้อบางรู้ยืงเตากาแต่บายหายหนึ่งไตรไซอำเภอยืงก็เมียนยืงเมียนสมดยืงอาถรบาลบานทกเทียดได้อาจิงเจียมยืงบ้านคือไตรไซต์บางก่อบ้ายให้นังอำเภอราพินุยืงถือไว้กาถึงฮอปนังยืงก็รู้นั้นได้สอกสารดูจิกาสมัยโบราณจังมาปนังบ้านเฮ้ยมันบ้านเมียนลุยเมียนกะเมียนพระไอจายเทยืงรวนเฮ้ยตามระเบียบธรรมชาติยังรวนเอาหมื่นดวงหมื่นกวิกก็วิสุทธิ์ให้เมียนาน้ำมาปะเพราะยังบานเลยนี่บัสนาเจียมบาทเมียนเวสนาโดยเจ้าโดนัลด์ทรัมป์เพื่อจีบประเทศในสภาได้ยมบาทก็นั่งถือโดยกอดกับปัญแต่กำเนิดอย่างไรนี้แต่เวทีเจียกาตะบานเตโดยจีกัมเปงมหากัมเปงปฏิจันจะดามโดยจีมหากัมเปงนาวโรมจะดามหรือกระโดดเจ็บประสาทมวยมวยในทางประเทศรบกิเทวปอมเทวเยียมเทวเทียเทวไม่ก็เวมันทัดเทเจกาเต้าเงี่ยรลงเลี้ยงเกรงจังเต้ากระโดดเจี๋ยคลองเทียหรือกำเพงของโกธมของโกวัดเจดามสัตย์เมียนกำเพงหรือกระโดดเจี๋ยบันเทียลงเวียงเจดามก็สัตย์เมียนเครื่องประดับหนึ่งตกตัวอำเภอเชียงเพียงหนึ่งออกกระปันแต่เวลาเต้ามันรวยเต้นหายจ้อก็มอยคิดไปเรื่องนั้นไอ้คิดแต่ไปเรื่องก่อสร้างบริเวณโกยืนเตียงจ้อยืนตุกเรื่องนึกตุกให้เนี้ยโยบายเนี้ยกิจวัตรการสอบไงนี้คิดพิจารณาที่จ้อเนี่ยนาตัวก็ใจจุ่มพวงพวกประวัติศาสตร์ประวัติศาสตร์คงใจหนึ่งจ้าแต่จ้าอย่างไม่บกไม่บริเลียได้จ้าก็เอาบานกายได้โดยเจปติจอมป้าปฏิมณ์จะดำนั่งจะจ่ายอยู่เต๋อเวรลบเหรอเลี้ยโซนบาทการลบบาทการเลี้ยนี้มาเกิดตามทอเปรียเวียกงแต่เลี้ยทีปันแต่อยู่หนึ่งชาบมาเวลาดอกกมูลเวรลมเต๋อเวลาดอกกมูลเวรลมเต๋อสมัยทอกระจายลมน้องกระจายเลี้ยได้บาทแค่นี้ให้บ้านเชียแค่นี้ก็บาทสมทวีวิจารณ์นักตาเตรียมแท้ปนเจ้าไอ้สมต่อตอนนี้สมจับอารมณ์หมกหางบริยังโกวิ่งมาดองเ
บาดอัมพีบรังโกกินบาดสมจำเรียบรู้ในนี้สมเชิงตะเมอร์ Facebook บรังโกนอร์ทคลายนาหรือกับ Facebook ซื้อมเอาบาดยังมี Facebook ปีหายหนังเว็บไซต์มวยคือบรังโก nc.com นอร์ทคลายนาลูกเนี่ยโจรมือแทงใบบานสดับมิจุสำเร็จมิจุสำเร็จลูกเนี่ยโจรมือแทงใบบานสดับปิจิวสำเร็จจากคมแรงโกนังบานเคยรูปเพียบบางปีสิกรรมเพียบเนียนเนี้ยในจากคมแรงโกกรบสอบมาเสือแต่มันไปตรวจสอบหมอกับมาได้ไปปลัวเรียกายรอทั้งไงบางปีสิกรรมเพียบในบริโกนุมาโมแต่ปีลูกเนี่ยมันโจมือแต่บานเจมันเสาดังเรื่องดังราวไอ้นู่นว่าปีปลัวปิจิวนี่มันเสาเมียนเนี่ยสลับเต้กีปิจิวได้ทั่วแล้วดำใบสหกรมระบายยืงคือลูกนะลูกในไอนาจังดังปีสกรรมเพียบสหกรมแรงโกก็สมโจมเมื่อโจชนะตามจุ่มน้องจุ่มโนจัดปองเจาะรีแอปีเพียนอยู่ใบก็เมียนคลักคลางจังหรือก็เตศนะเซ็งเซ็งก็เมียนคลักคลางจังปีกว่าเนี่ยจุ้ยตมนุกบำร่องสับไงนี่เมียนแต่ลูกเข่งแต่มระมันแองហើយនឹងអ្នកស្រីខលមុំទីដែលជាប់ជួនលោកមុំប៉ាពីយ៉ុងវិរតអ៊ីលីណយបាត់បាត់ឃើញឃើញមកក្រាបពីនោះក៏មានតែខ្ញុំបាទលោកខេណេតសុកតែប៉ុណ្ណឹងទេប្រហែលអ្នកនឹងអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញជាអ្នកយកព័ត៌មានបាទនេះមិនតែសូមចូលមើលនៅ website របស់យើងដែលបានជម្រាបមកហើយហើយនឹង Facebook បរិអង្គរ North Carolina និង Facebook មួយទៀតឈ្មោះអោបបាទ SOEUM អោប OK បាទមើលទៅឃើញនៅសកម្មភាពនានាបាទតទៅនេះខ្ញុំបាទសូមជម្រាបជាអំពីចម្ងាយថាសហគមន៍បរិអង្គរយើងនឹងចូលឆ្នាំនៅថ្ងៃទី29 30ខែមេសាឆ្នាំ2017ខាងមុខនេះគឺយើងចូលនៅអាទិត្យចុងក្រោយបងប្អូននៃខែមេសាដើម្បីទូរកាសជូនលោកអ្នកចូលឆ្នាំតាមភូមិតាមប្រទេសរៀងៗខ្លួននៅសល់ថ្ងៃចុងក្រោយនេះយើងណាត់ជួបគ្នានៅបរិយអង្គរយើងមានកម្មវិធីពុទ្ធសាសនាមានពូនភ្នំផ្សាច់មានស្រង់ព្រះមានស្រង់មនុស្សចាស់ជាដើមបាទក្រៅពីនោះក៏មានលបែងវិជាប្រៃផ្សេងផ្សេងដែលលោកនេះអាចបង្កើតបានទាញព្រាត់ក្តីចោលជូងក្តីវ័យក្តីវ័យឆ្នាំវ័យចាននេះណាក្តីឲ្យតែមានលោកនេះក៏អាចធ្វើបានមកក្រៅពីនោះក៏មានរំកំសាន្តនៅពេលរាត្រីបាទរំកំសាន្តព្រឹកឡើងថ្ងៃអាទិត្យក៏យើងបង្ហើយសេះសល់ផ្សេងផ្សេងបើមានប្រសងនៅយើងក៏និមន្តលោកឆាន់មកព្រឹកទៀតឬហើយក៏យើងបែកគ្នាមកសម្រាប់ធ្វើការនៅថ្ងៃច័ន្ទខាងមុខមកនេះសូមជម្រាបទៅហើយដើម្បីជួយលោកអ្នករៀបចំប្រោដីទិនដើម្បីតម្រូវឲ្យបានស្រួលយកវាកងថ្ងៃសុក្រមួយថ្ងៃទៅថ្ងៃសៅរ៍ហើយថ្ងៃច័ន្ទមួយថ្ងៃទៅវាបាន4ថ្ងៃក៏ជាការជួបជុំគ្នាមួយឆ្នាំម្ដងបានស្គាល់មុខគ្នាបាទលោកអ្នកដែលធ្លាប់មកហើយឃើញតែមកទៀតឥឡូវបបែបបួលទៅថាមិនបាច់តែលោកអ្នកជាសមាជិកទេចូលឆ្នាំចូលឆ្នាំខ្មែរទូទៅលោកអ្នកឯណាក៏អញ្ជើញមកកំសាន្តបានដែរបាទមិនប្រកាន់អ្វីទេបាទតែសូមកុំយកលបែងមកផងបាទយកគ្រឿងស្រវឹងឲ្យបានប៉ុន្តែលបែងសូមហាមដាច់ខាតកញ្ឆាភៀនក៏សូមហាមដាច់ខាតគ្រឿងអាវុធអីក៏សូមហាមដាច់ខាតបាទពីព្រោះកន្លែងនេះជាកន្លែងសិក្សារបស់យើងមិនត្រូវការអាវុធយុទ្ធភណ្ឌនេះទេបាទពីព្រោះយើងមិនធ្វើនយោបាយយើងមិនធ្វើអ្វីទេបាទហើយនេះហើយបានជាខ្ញុំបាទសូមពៀវនាមកចូលឆ្នាំខ្មែរនៅថ្ងៃទី29-30ខែមេសាឆ្នាំ2017កាលមុខលោកអ្នកមកពីតំបន់ផ្សេងផ្សេងតាំងពីអូរ៉ាន់ដូមកបើកឡានបាជា8ឬ10ម៉ោងចាក់សិនវីលហ្វ្លរីដាបើកឡាន6ម៉ោងពីរដ្ឋវីជីញ៉ាវ៉ាស៊ីនតោនឌីស៊ីមេរីឡែនបើកឡាន6ម៉ោងពីតេនេស៊ី7-8ម៉ោងបាទហើយពីអូហាយូក៏ប្រហែលគ្នា7-8ម៉ោងមិនជាខុសត្រូវគ្នាប្រហែលទេ10ម៉ោងពីកាណាដាក៏លោកអ្នកធ្លាប់បើកឡានមកហើយគឺថាយើងធ្វើដំណើរបានបើមកតាមយន្តហោះ
lúc nè trâu chọc nâu dùn hóa hào thà ra lý đưa rằm bạc đà lý đơm nâng có mà máu cần đá bì bà rèn cô rư chọc nâu tì cọng chà lọt nọt lại ná bì máu bì bà rèn cô lúc nè ai chùa lán rư lúc nè ai chạy tôn như kiếm đâm bay tàu thật tùa gặp bàn tay bà mô biệt kia ngay mưu tàu thật tùa bà thê bà ແລະຈະໃຫ້ສົມລີລົກຮົບຄັນແລງດາທີສະຫນາສາຍຂອງບໄຣໂກຍັງເກງຕໍາລຽບຄືບ້ານແປດຈະ 56 សូមបិកមយ៉ាងទៀតលោកនេះអាចដាក់តង់របស់តង់3បានតាមចិត្តមកប៉ុនតង់របស់បានដែរទីដែលយើងធំទ្រង់ទលីមិនទៀតឆ្ងល់ទេបាទយើងនៅដាច់ពីគេ1គីឡូទៅខាងលិច1គីឡូទៅខាងកើតបានមានផ្ទះហើយទៅខាងជើងកាត់វងក៏ដូចគ្នាដែរទៅខាងជើងប្រហែលជា3គីឡូនោះបាទទៅខាងត្បូងក៏អត់មានអីនឹង ແລະប្រទេសសម្បៃឲ្យទប់ទល់ទៅគឺមានសាលាសាលំព្រៃល្វឹងវិញតរទៀតបាទសូមជម្រាបសេចក្តីខ្លីៗប៉ុណ្ណេះហើយក៏សូមមេត្តាលោកអ្នកណាដែលមិនបានមកក៏សូមភ្ញាក់បច្ច័យមកជួយដើម្បីឧបត្ថម្ភគ្រប់គ្រងពិធីបុណ្យផងដើម្បីការរីចម្រើននៃសហគមន៍ប្រៃកូនផងខ្ញុំបាទនិងភ្ញាសម្បត្តិនិងជើងកម្មវិធីបុណ្យចូលឆ្នាំបន្តទៅទៀតនៅក្នុងដំណាច់ខែ២នេះបាទចូលខែ៣ខែ៤បាទចូលខែ៣ចាប់ផ្ញើឲ្យបាទនេះជាសម
ដែលសល់មិនដល់ពាក់កណ្ដាលទៀតនឹងគួរតែផ្ញើបានដូចគេដូចឯងដើម្បីយើងមានលុយការប្រាក់ការគោះគល់គោះឈើបានធំទ្រលំទ្រលាយដំណាំដំណាំឲ្យបានច្រើននៅពេលនោះយើងក៏នឹងបានស្រួលបួលហើយយើងក៏ដូចជាមិនចូលត្រូវការបច្ចេកវិទ្យាទេបាទត្រូវការដែរត្រូវការដែលពីមានកម្មវិធីធំធំដូចជាការកសាងការកសាងវត្តភ្នំជាដើមនោះយើងត្រូវការ លុយមកលើទៀតហើយនៅពេលនោះលោកនេះអាចចូលជាសាធិជាបុណ្យជាទានក៏បានឬក៏ចូលជាអ្វីក៏បានតាមតែសាធិបាទសូមសង្ខេបសេចក្តីរាយការណ៍នៅថ្ងៃនេះតាមប៉ុណ្ណេះជាបាទហៅខំស៊ឺមេរីកាពីក្រុងវីជីតាហ្វលស៍រដ្ឋតិចសាសហរដ្ឋអាមេរិក